ជាជំនជាទីមេត្រីអសរសាល់ប្រជាប្រៃថ្មែបានជាដូនច իտ ាយើងរក្សាតបមកដោយរបៀបជាចរន្តដោយជាចាលឺឆ្លឹករិតឆ្លាក់លឺផ្ទាំងថ្មសិលាឬដោយរបៀបដំណើរតต่อគ្នាដោយក្លឹមសាបំពេនៅដំណ័យសិល្បៈនិងអត្ថន័យយ៉ាងសំខាន់ ក្នុងជីវភាពមនោកតិជំនឿសាសនារបស់ជនរួមជាតិខ្មែរដែលបានរក្សាបានតម្លៃអសរស័ព្ទសិល្បៈនេះស្ថិតស្ថេរជានិច្ចនិរន្តនិងអភិព្វតគង់ជួយកម្មអភិបាលអសរស័ព្ទសិល្បៈខេត្តរវឹងដែលមានចំណោទចាត់ពីអសរស័ព្ទសិល្បៈបានរួមគ្នាស្រាវជ្រាវលិពន្ធធ្វើឲ្យអសរសាលប្រជាប្រិយខ្មែរស៊ីចម្រើក្នុងជីវភាពជនរួមជាតិខ្មែរនាំបោជាបដាបដើ ក្នុងនតិបတ်បរិយាវប្បធម៌ថ្ងៃនេះអញ្ជើញប្រិយមិត្តរួមជាមួយនឹងយើងខ្ញុំស្វាញយល់ពីដំណាក់កាលស្រាវជ្រាវនិពន្ធរបស់គងជួសមាគមអសោសាស្ត្របៈនៅទីនេះណាស់សាខាសមាគមសិល្បៈអសោសិលខ្មែរជំនន់សមាគមអសោសិលសិល្បៈខេត្តរវិញជាវេទិកាសម្រាប់សមាជិកសមាជិកាអភិវឌ្ឍការស្រាវជ្រាវនិពន្ធនិងរៀនសូត្របទពិសោធន៍គ្នាក្នុងវិស័យវប្បធម៌សិល្បៈ ឆ្លងតាមបណ្ដាសកម្មភាពរបស់សាខាសមាគមច្រើនឆ្នាំកន្លងសមាជិកសមាជិកានៃសាខាសមាគមសិល្បៈអសរសិលខ្មែរមានលក្ខណៈល្អដើម្បីអភិរិយនិងពង្រឹងនៅភាសានិងអសរសាស្ត្ររបស់ជាតិខ្លួនដោយច្រើនកាយនៃការស្ដែងក្នុងនោះមានការស្រាវជ្រាវនិពន្ធអសរសិលប្រជាប្រិយតាំងពីឆ្នាំ2012មកដល់ពេលនេះ សមាគមអសរសិលศิลปៈខេត្រវិញបានសហការនឹងបណ្ដាផ្នែកមានសមត្ថចេកទេសពិសេសគឺស្ថាប័នកោសនាការចតតាំងផ្សព្វផ្សាយនៅวรรณកម្មអសរសិលប្រជាប្រិយមានគុណភាពដែលប្រិយមិត្តអ្នកអានសមាជិកសមាជិកការមួយចំនួននៅតែងសហការជាមួយបណ្ដាផ្នែកមានសមត្ថចេកទេសបណ្ដាមូលដ្ឋានអប្រុមនិងបណ្ដោបណ្ដាលចតតាំងស្រាវជ្រាវពុទ្ធសាស្រ្តសម្ដៅ ព្រោះអូច្បាស់នៅតម្លៃគ្លឹមសារមួយចំនួនរបស់ប្រធានបតអាសតឫប្រជាប្រៃទាំងឡាយជារួមស្រាវជ្រាវនិពន្ធអាសតឫប្រជាប្រៃខ្មែរតាំងពីឆ្នាំ2012ដល់ឆ្នាំ2016លោកផាត់ដើយបានក្លាយជាសមាជិកជាផ្លូវការរបស់សាខាសមាគមសិល្បៈអាសតឫខ្មែរជាង30ឆ្នាំបំពេញការងារក្នុងផ្នែកអប្រុមក្នុងនោះមានចិត្តដប់ឆ្នាំ ក្របក្រងអប្រំជំនជិតលោកដើយបានចំណាយពេលបីលេចច្រើនដើម្បីស្រាវជ្រាវស៊ីជម្រៅអំពីទនียม toml បខ្មៃឆ្នាំ2014ក្រោយពីជូននិយវត្តចំណេះដឹងទាំងនោះត្រូវបានកត់ចងក្រងទៅជាប្រទីនប័តអស្ឋាសិលប្រជាប្រិយបម្រើឲ្យប្រជាមិត្តអ្នកអានវណ្ណកម្មអស្ឋាសិលប្រជាប្រិយរបស់លោកថាត់ដើយតែងតែឆ្លាក់បញ្ចាំងអំពីសម្ប្រោះភូមិស្រុក ជីវភាពប្រុសនៅប្រជុំជីវភាពប្រចាំថ្ងៃរបស់មីមីងខ្មៃដើម្បីមានអត្ថបទពីរោះពីរោះលោកដើយតែងតែយកមើលខ្លឹមសារប្រធានបទពីចរានប្រភពផ្សេងៗគ្នាបន្ទាប់ពីនោះគាត់យកពីក្នុងវិចនានុក្រមធ្វើជាខ្នាតដើម្បីពង្រីកខ្លឹមសាររបស់ប្រធានបទជួយឲ្យអ្នកអានមានរបៀបមើលចរានវិស័យអំពីរឿងក្រៅនោះប្ដំពីនោះអ្នកអាននឹងបានយល់ថែមអំពីអត្ថបទ ដកចិនជាមេរៀនចាក់ស្ដែងឲ្យខ្លួនឯងនិយមវិបវតហយហ្នឹងតនឹងមិនចប់ឬក៏នឹងមិនសមនឹងអីចឹងណាយើងបណ្ណទៅគ្នាខាងករយហ្នឹងគឺជាលក្ខណៈអវពតរបស់យើងមួយដូច្នេះយើងត្រូវរក្សាលើគាត់ទីហ្នឹងដោយថាសំឡងនឹងមិនចប់ហ្នឹងគឺត្រូវមានប្រហុកមានដេងមានយាយហ្នឹងវាលក្ខណៈពិសេសដើម្បីស្នលទឹកសំឡងហើយដូច្នេះហើយក្នុង តារាសាស្ត្រគឺខ្ញុំចរន្តថានុយចុងប្រយនោះនិគមវចនាចុងប្រមគឺយើងចរន្តញ្ញត្តការបដែលបានទូនមានរបៀបអ៊ីចឹងដើម្បីធូរដឹកនិចដើម្បីរក្សាអំពីលក្ខណៈបវថារបស់ញ្ញត្តជាតិឲ្យវាពុតប្រកបដើម្បីកំណត់ទីដៅរួមបង្កលក្ខណៈងីស្រួលឲ្យសមាជិកសហមេជិកាប្រមូលផ្ដុំចូលក្នុងការងីស្រោជ្រាវនិពន្ធអាសតសិលប្រជាប្រៃ រីករាយឆ្នាំសាខាសមាគមសិល្បៈអសរសិលខ្មែរបានបើកជំរំនីប៉ុនទី4ដោយ5លើកចាត់តាំងឲ្យសមាជិកសមាជិកាបានស្រោចជ្រាវនៅភៀបជាស្ដែងអាស្រ័យដូចនេះហើយតើបងប្អូនអ្នកអសរសិលមានអារម្មណ៍ផុសផលថែមដើម្បីនីប៉ុនបានបណ្ណកម្មអសរសិលប្រជាប្រិយជាច្រើនដែលចិត្តស្និទ្ធនិងធំស្រុក文កម្មអសរសិលប្រជាប្រិយមួយចំនួនបានนิษិដ្ឋជាច្រើន យកធ្វើជាឯកសារយោងស្រេចជ្រាវពិសេសគឺនិស្សិតកំពុងរៀនឯកទេសវបដ្ឋខ្មៃតាមកា segment មើលក៏ដូចជាតាមដានរបស់ខ្ញុំបាទគឺថាសមាគមសាខាសមាគមបច្ចុប្បន្នគឺថាមានទទួល53រូបក្នុងនោះមានកងជួរជាបញ្ញវន្តជាបនិទ្កអ្វីបញ្ញវន្តយើងជាអវ័យក្មេងនឹង គឺថាមានចំបកកណ្ដាលបងប្អូនអឺបានយកចាប់ទុដាក់ហើយមានស្រាវជ្រាវជាวรรณកម្មស្រាវជ្រាវនេះក៏មានច្រើនហើយមានថ្មីខ្លះហើយជាពិសេសមានអាយកទូបឹងរៀនក៏ដូចជាយកចាប់ផ្សព្វផ្សាយនៅក្នុងសិភាវនោះក៏មានច្រើនដែរ លោកតាំងវង្សทองជាសត្រាចារសាលាសកលវិទ្យាល័យត្រាវិញផ្នែកគេរៀនកុសលភាសាខ្មែរផ្ដើមពីដំណើរការឯកសារយោងមើលដើម្បីជំនួយឲ្យការបង្ហាត់បង្រៀនម្ល៉េះឲ្យច្រើនឆ្នាំកន្លងលោកทองបានស្វែងយល់អំពីអាសនៈវប្បធម៌ខ្មែរមិនបង្អង់បន្ទាប់ពីនោះគាត់ចាប់ផ្ដើមចងក្រងបណ្ដាខ្លឹមសារខាងលើទៅជាអត្ថបទនិពន្ធសំខាន់សរសេរជាភាសាវិទ្យា ឆ្នាំ2016លោកថងបានខ្លាចជាសមាជិកពេញសិទ្ធិរបស់សាខាសមាគមអាស ਾਸ ិលសិល្បៈខ្មែរលោកបងវ៉ៃមកសសីអាសតិលជាភាសាខ្មែរវិញអរដម4លំបាក់បំផត់នោះគឺការស្រាវជ្រាវមកពីថាន់ធានមនុស្សចាស់ដែលដឹងច្រៅច្រាស់អំពីវត្តផលប្រជាបរិយស្មែនឹងមានចរើនដែរបន្តេក៏មិនសៅជោប្រឡោកក្នុងសង្គមហើយក្រោយមកស្រាវជ្រាវតាមសៀវភៅខ្លះ អត់ទីហើយខ្ញុំចូលមកវត្តអញ្ចឹងខ្ញុំឃើញលូទីថានៀកឃើញនៀក allerlei ខ្លះកបាល់5ខ្លះកបាល់7ខ្លះ9ខ្លះ3ខ្ញុំសរសេរអត្ថបទមួយថាមិនមែន சே ដោយខ្លួនឯងទេខ្ញុំមានស្រាវជ្រាវតាមក្បួនខ្នាតខ្លះដែរគឺទំនៀមជំនឿទៅលើនៀករកក្នុងវប្បធម៌ខ្មែរ4ឆ្នាំមកនេះចំនួនវណ្ណកម្មអស្ចារ្យសិលប្រជាប្រីរបស់លោកថងបានប្រិយមិត្តអ្នកអានស្គាល់កាន់តែច្រើនឡើងពិសេសគឺកំណាប់មួយចំនួន ដោយរៀបរាប់អំពីភូមិស្រុកអំពីមនុស្សចិត្តតារវាងគ្រូនិងសិស្សត្រូវបានបណ្ដាអង្គភាពសាលារៀននិងក្រុមសិល្បៈបញ្ចូលភ្លេងជាចម្រៀងដើម្បីយកទៅប្រឡងទៅបម្រើជូនមាមីងចិត្តឆ្ងាយបបិទ្ធសូមផ្គងអង្គអញ្ញលីលេខខាងទី2បន្ទន5រំលឹកគុណគ្រូល្អចំណានគុណលោកស្មើបានប្រតិភព2ដីសោកដាខៀនបង្រៀនចិត្ត ក្បួនក្បិចដាក់ដិតចិត្តគ្រូថ្លៃសូសៀងពីរោះមិនបដោះណីសាទព្រោះនិស័យសេះគ្រុគ្នាចិត្តគ្រូដូចផ្ដាយថ្លៃមិលិះទេលោកច្រៀងបំពេរថេបတ်ភ្ងាប្របប្រមឲ្យសេះសັບវិជាភ្លៀងដូចចន្ទ្រាលាលងងថ្លៃពំត្រាំតែខិតខំសសេអាសស្សលប៉ុណ្ណោះទេចរន្តឆ្នាំកណ្ដងលោកតាំងបឹងថង នៅតែងពុញ្យឲ្យนิสตសកលបុទ្យាល័យត្រេវិញចូលរួមក្នុងសតកម្មភាពរបស់សាខាសមាគមសិល្បៈអស្តរសិលខ្មែរទៀតផងដូច្នោះហើយតើបចំនួន文កម្មអស្តរសិលប្រជាប្រិយរបស់សមាជិកសមាជិកាបានកើនឡើងមិនបង្អង់ឆ្លៃតបដំណើរការចប់ខ្សែទស្សនវ代សិល្បៈខ្មែរ4លើកក្នុងមួយឆ្នាំសំខាន់នៅក្នុងឱកាសបុណ្យទៀនបុណ្យប្រពៃនេះ ដោយទឹកចិត្តគោរពតម្លៃនៃបណ្ដាពាធិបុណ្យជំនឿសមាជិកសមាជិកានៃសាខាសមាគមសិល្បៈអស្ចារសិលខ្មែរស្រាវជ្រាវបានវណ្ណកម្មអស្ចារសិលប្រជាប្រិយចរើនវណ្ណកម្មមួយចំនួនបានខ្លែកជាឯកសារដមមានតម្លៃដើម្បីបណ្ដាផ្នែកមានសមត្ថកិច្ចចាត់តាំងស្រាវជ្រាវវិទ្យាសាស្ត្រទន្ទឹមនឹងនោះសាខាសមាគមមានវណ្ណកម្មនិពន្ធថ្មីជាចរើនដែលបងឯកលេខប័ណ្ណពិសោធន៍នោះនៅ ឫគុននៅភាពផ្ទុយសិលាធរពិសេសគឺយុវវ័យបដើមពីនោះវណ្ណកម្មអសតសិលប្រជាប្រិយបានបដិដបោះពំផ្សាយក៏កំពុងតែបានខ្ល้ายជាຂະຫນາດដើម្បីអ្នករកគ្នាឆ្លោះមើលខ្លួនឯងហើយជាអសីយធានគួរឲ្យទុកចិត្តដើម្បីស្វែងយល់វប្បធម៌ជាតិទេសនិកជួយ